ตัวเลยเนี่ยเนี่ยตัวเลยช่วยช่วยไอ้นี่เนี่ยเนี่ยเสียงเดลินยุคเป็นการฉบับหนึ่งยุคเอ็นเซอร์โรยัลเนี่ยดอกชิมันเป็นพุทธเป็นพุทธเลนเนอร์พุทธเลนเนอร์เนี่ยเนี่ยตัวเลยเนี่ยเนี่ยตัวเลยช่วยไอ้ช่วยไอ้นี่เนี่ยเนี่ยเสียงเดลินยุคเป็นการฉบับหนึ่งยุคเอ็นเซอร์โรยัลเนี่ยดอกชิมันเป็นพุทธเป็นพุทธเลนเนอร์พุทธเลนเนอร์เนี่ยเนี่ยตัวเลยเนี่ยเนี่ยตัวเลยช่วยไอ้ช่วยไอ้นี่เนี่ยเสียงเดลินยุ
300ជួរសាជាងទេបើគាត់ជិះពុំ5ពុំរត់ហ្នឹង5ពុំតារាមក5ពុំបាទ5ពុំតារារត់ហ្នឹងតែវាមានលឹះពីនឹងទៀតតែគាត់ដូចថាក្រោដំណោះស្រ័យគ្រប់អស់ហើយតាំងពីអាជ្ញាធរស្រុកខេត្តដល់នោះដល់ដាក់មកដល់មុខនៅរដ្ឋសភាអីក៏គ្មានដំណោះស្រ័យអញ្ចឹងយើងសិក្សាស្រាវជ្រាវទៅឃើញថាអេនសែនហ្នឹងមានការពាក់ព័ន្ធជាមួយលីងផាត់ឲ្យជ័យលុយគិតទៅដំណាំអញ្ចឹងអញ្ចឹងអេនសែនបានលីងផាត់បានពេលលុយឲ្យអេនសែនអស់ហើយអញ្ចឹងយើងស្រាវជ្រាវថាអេនសែនមានការរំលោភសិទ្ធិមនុស្សយ៉ាងធំធេងដែរជាមួយលីងផាត់អញ្ចឹងយើងទាមទារឲ្យគាត់រត់ដំណោះស្រ័យយើងបានដាក់ពាក្យបណ្ដឹងថ្ងៃទី1ខែសីហាឆ្នាំ2023នេះយើងដាក់ឆ្លើយឲ្យគាត់ឆ្លើយតបរយៈពេលមួយសប្ដាហ៍តែគាត់មិនបានឆ្លើយតបសោះតែយើងថាបើសិនគាត់មិនឆ្លើយតបក្នុងសប្ដាហ៍យើងមកតបបាននៅទ្រុងទីធំនៅមុខនឹងទៀតអញ្ចឹងថ្ងៃហ្នឹងយើងទាមទារឲ្យគាត់ចុះកិច្ចសន្យាយើងថាព្រមចរចាជាមួយសហគមន៍ហើយនឹងក្រុមអភិបាលអេនសេតហ្នឹងហើយមានអង្គការក្រៅរដ្ឋាភិបាលចូលរួមផងចុះថាឆ្លើយតបឆ្លើយតបរបៀបនេះត្រូវតបថាឲ្យរត់ដំណោះស្រាយពីព្រោះអីយើងបានចរចាពីខែថ្ងៃទី15ខែកុម្ភៈឆ្នាំ2014នៅសន្តិភាពសានវេអេនសេតមានក្នុងនោះមានអេនសេតចូលរួមផងមានសហគមន៍អឺរ៉ុបហើយនឹងក្រុមហ៊ុនលីងផាត់បានឯកភាពគ្នាដោះស្រាយតែចរចាឲ្យមានដំណោះស្រាយទាំងអស់បងចង់បានអីគេបងចង់បានឲ្យអេនសេតនឹងរកដំណោះស្រាយនឹងបញ្ហាដីធ្លីដំណោះស្រាយបងបងចង់បានចង់បានដីធ្លីហើយនឹងសំណងបាទសំណងជាប្រាក់ដីធ្លីសំណងដីធ្លីហើយជាអានឹងធ្វើម៉េចឲ្យសំរុំនិយាយចប់ឲ្យដោះស្រាយបានសំរុំមិនដោះស្រាយលក្ខណៈបាត់បាំងហើយបំផិតបំភ័យដូចដាច់សំអាយនេះទេចុះកន្លងមកគេដែលមានប្រដៅដំណោះស្រាយទេយើងបានចរចាគ្នាថ្ងៃទី15ខែកុម្ភៈមកក្រុមហ៊ុនជាយើងដោះស្រាយបានតែ4គ្រួសារទេហើយក្នុងនោះ4គ្រួសារហ្នឹងគាត់ចុះផុតដោះស្រាយរបៀបគម្រាមកំហែងបិទសិទ្ធិសេរីភាពអត់ឲ្យថាដឹងថាគ្រួសារហ្នឹងបានប្រមាណទេព្រោះអញ្ចឹងគាត់មានការបិទសិទ្ធិសេរីភាពប្រមាណហើយមានការគម្រាមកំហែងហើយគាត់ជាយើងដោះតែបានតែប៉ុណ្្នឹងហើយគាត់ស្ងាត់ឈឹងអត់មានដោះស្រាយទៅទៀតខាងឯងចិត្តជាអ្នកដោះព្រោះខាងក្រុមហ៊ុននេះក្រុមហ៊ុនជាអ្នកដោះទេអញ្ចឹងឯងដែលបានដោះស្រាយទេចិត្តគាត់បានដោះស្រាយទេតែមានស្ថាប័នពាក់ព័ន្ធណាចូលជួយអត់មានស្ថាប័នណាពាក់ព័ន្ធទេណាទៅចូលរួមជួយដោះស្រាយនេះមានតែសហគមន៍នឹងតស៊ូហើយអស់ជំរឿនហើយចុងក្រោយនេះមានបានមកយកទៀតប្តឹងមកដាក់នៅអេនសេតនៅកាលពីថ្ងៃទី1ខែសីហាហ្នឹងយើងបានឯកជនព្រៀងគ្នាខ្ញុំបានជួបមួយអគ្គនាយកអេនសេតហ្នឹងគាត់ពេលកន្លងមកគាត់ថានឹងឯងខ្លោយតបនឹងយើងរយៈពេលសប្តាហ៍ដែរដល់មួយសប្តាហ៍គាត់មិនខ្លោយតបយើងមិនមកជាលក្ខណៈព្រៀងទេបងមានឈ្មោះបងមានឈ្មោះខ្ញុំអត់បានចាំឈ្មោះគាត់គាត់អត់បង្ហាញឈ្មោះខ្ញុំក៏ខ្ញុំឡើងទៅជួបគាត់តែ2នាក់ថាសំណាងថាគុំតែ2នាក់ហើយគាត់3នាក់មានគ្រូចង់ឲ្យស្ថាប័នណាជួយដែរញ៉ាប់ទៅណាទៀតខ្ញុំគ្រូមិនទាន់ថាគ្រូទៅណាទៀតតែឲ្យអេនសេតនឹងពភាសាឬបញ្ហាចរចាឬក្រុមហ៊ុនហើយនឹងអេនសេតហើយជាមួយសហគមន៍នឹងបោះស្រាយបញ្ហាដូចនេះវាអត់មានណាបាក់ឲ្យលុយយើងបន្តមកឲ្យគេចាមកគេឲ្យហើយគេអត់បានតំណងគឺទៅទេចាអញ្ចឹងពួកខ្ញុំទៅតស៊ូតចាដើម្បីសុំតំណងវិញចាដីប៉ះយ៉ាងម៉េចយ៉ាងម៉េចនោះបាទដីធ្លាប់ជួយដីនេះដីធ្លាប់ជួយស្រែធ្លាប់ធ្វើចម្ការចាដីវាគោចាចាអញ្ចឹងវាបាត់បង់មកហើយចាចានៅខ្លះចានៅអត់មាននៅអីនៅតែដីភូមិដែលគាត់រស់នៅហ្នឹងចាពួកខ្ញុំរស់នៅនៅដីចម្ការដីស្រែវាអស់វាប៉ះពាល់ចាវាប៉ះពាល់ច្រើនមិនប៉ះពាល់ទូទាំងខេត្តទាំងស្រុកទេតែវាមកចាប៉ះពាល់ច្រើនទីស្រុកចាសាមគ្គីសាចាបានទេណោះអ្នកខ្លះទៅពួន5ហិកតាខ្លះមកហិកតាខ្លះពីហិកតាខ្លះហិកតាអញ្ចឹងទៅចាតាមមានតាមមានចុះអ្នកស្រែពឹងអីពឹងស្រែភ្លឹកហ្នឹងហើយចាបាទសិនជាយកសែភ្លឺពួកខ្ញុំអស់ពួកខ្ញុំដោះហូបអីរស់អីចាចាំបបជីកម្មវាធ្វើស្រែការតាមផលដំណាំផ្សេងផ្សេងចាសប្ងាយក្នុងវិធានណាបងចឹកបាល់គោអឹងទីកន្លែងតែចាំគោគឺអត់មានទេចាចាអញ្ចឹងវាបាត់បង់ច្រើនហើយខ្មិចអត់មានសាលារៀនទេការផ្លាស់ប្ដូរទីលំនៅមានសាលារៀនទេបាត់បង់សាលារៀនបាត់បង់ការសិក្សាអស់ហើយចា